សំណួរទី1តើសៀនបូក1មានន័យដូចម្តេចហើយបង្កើតឡើងដើម្បីអ្វីសំណួរទី2តើសៀនបូក2មានន័យដូចម្តេចសំណួរទី3តើអាសៀនបូក3មានន័យដូចម្តេចហើយបង្កើតឡើងដើម្បីអ្វីចម្លើយទី1អាស៊ានបូក1មានន័យថាប្រទេសអាស៊ានទាំង10បូកជាមួយនឹងប្រទេសឥណ្ឌាអាស៊ានបូក1នេះបង្កើតឡើងដើម្បីសហការគ្នាលើវិស័យច្រើនជាពិសេសលើវិស័យសេដ្ឋកិច្ចទី2អាស៊ានបូក2មានន័យថាបូកនឹងប្រទេសញូហ្សេឡង់និងប្រទេសអូស្ត្រាលីអាស៊ានបូក3មានន័យថាប្រទេសអាស៊ានទាំង10បូកនឹងប្រទេសចិនកូរ៉េខាងត្បូងនិងជប៉ុនហើយការរួមសហការនេះនាំមកនូវបច្ចេកវិទ្យាថ្មីចំណេះដឹងការវិនិយោគទុនទេសចរជំនួយនានានិងទីផ្សារដ៏ធំផងដែរ